ឈប់ឈប់ មានរឿងអីពូ អឺវល់ជុំអឺខ្ញុំត្រូវការឆែកតិចសិន ឆែកគេពូខ្ញុំអត់មានបានដាក់អីមកផង អត់ដាក់អីក៏ដោយកុំចេះជាងគេគឺខ្ញុំរក្សាសន្តិសុខសុវត្ថិភាពកន្លែងនេះណា អូ បាត់មកជុំកុហកអាច្បាស់ហើយថាមានដាក់អីមក អត់មានផង តាលុក អើមើល ហើយឆែកដល់ក្បាលដល់ចុងជើងចឹងហ្មង វល់មកជុំទៀតហឹម ហើយអោបយូរមែនពូ កុំចេះជាងបើចេះជាង30ធ្វើ30វិញវិញហឹមកលោមានលក្ខត្រៃលក្ខបាត់អីទៅលួចកាត់ខ្សែភ្លើងគេយកចេញមកគេដកក្បាលខ្ញុំចោលអ្នកណាទំនួលខុសត្រូវហឹម អត់មានទេឥឡូវចូលបាននៅ ចូលបានហើយ អរគុណពូ ឆែកឆែកឈប់ឆែក អីហើយបរិយនេះក៏សបោសន្តិសុខមែនមួយធានមួយមួយធានមួយចឹងហ្មងហ៎ អូវាជាទូនាទីរបស់ពួកខ្ញុំចាខ្ញុំសុំឆែកតិចចា ហើយទួនាទីគេពូ អត់ទេចាអញបើខ្ញុំសុំឆែកចាអញខ្ញុំឆែកមកចាអញលួចលាក់មែន ឆែកចឹង យីអូយ៉ា ហើយពួកឯងឆែកសិតតែអោបចឹងហ្មងហើយសន្តិសុខមួយមួយសិតតែអោបចឹងហ្មងហ៎ ខ្ញុំគិតថាខ្ញុំនឹងចង់អបចាអញមែនចាវាជាទូនាទីរបស់ខ្ញុំគ្មានតែគេចង់ទេចាតាលុក អូយចូលបរិយនេះដូចរឿងពិបាកដល់សន្តិសុខហ៎ អត់អីចាអាចជួបបាទ អរគុណអីចឹង មកកុំចូលទៅ ចុះមិញឆែកគេមិនខ្ញុំមកឆែក តាចូលទៅយីដល់រេររេរធៀមទីឲ្យឆែកដែរខាតពេលខ្ញុំណែអើយបលែងមួយអើយបលែងមួយ នៅឈប់ទៅអីមិនក៏មិនចូលទៅ អត់ឆែកទេ ឆែកអីទៀតនៅត្រេត្រត្រត្រនឹងឡានកាន់ងាប់នឹងឡើយតាលុកអី គោលដៅទី2មកអើយទ្រឹះទ្រឹះមកអើយត្រៀមឈប់ ហើយពូ អត់តន់ចូលបានទេខ្ញុំធ្វើការឆែកសិន ឆែកគេគេមិនឃើញអីមិនអត់មានឆែកផង អេមិញមើលទៅអត់មានការសង្ស័យឆែកតើមើលទៅមានអីគួរចង់ឆែក មុខខ្ញុំដូចចោលមែនពូ មិនដូចចោលគួរសង្ស័យក៏មានលាក់អីលាក់អីចឹងណា លាក់ស្អីបពាក់អង្គស្នើងប៉ុណ្ណឹងនេះ អើដល់ស្ដើងដល់ស្ទាបបាត់ដឹងបាយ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 អឺច្បាស់ថាមានលាក់អី ហើយពូអញពូអញឆែកក៏អោបហ្នឹងហ៎ គេណែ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 ចេះជាងសំសុកឲ្យធ្វើសំសុកវិញលើ អលឿនណាពូខ្ញុំបញ្ញាប់ អេខ្ញុំក៏បញ្ញាប់ដែរបន្លាតថ្លៃអញ្ចឹងមិនបានចូល បាននៅ ដូចជាដូចជានៅអី នៅអី អត់ចូលចូល ចែឈប់ កើតអីទេបង ខ្ញុំខ្ញុំសុំឆែកតិចសិនចែ ហើយពូមកឆែកបាយនៅឆែកទៀត អូទូនាទីខ្ញុំគឺផ្សេងគ្នាចែគាត់ឆែកខាងមុខខ្ញុំឆែកខាងក្រោយនិយាយទៅយើងឆែក double ឆែកហ្មងដើម្បីឲ្យវាសុវត្ថិភាពទាំងអស់គ្នាអញ្ចឹងណា ខ្ញុំឃើញអីនោះដើរទៅរយអត់មានឆែកផង អូអ៊ីនោះគាត់អត់សូវសង្ស័យបើខ្ញុំឃើញចែឯងសង្ស័យជាងគាត់ចែឯង មកចឹង បាទចែជប់មួយមួយចែមួយមួយអត់អីទេណាហ្នឹងហើយយើងធ្វើអារម្មណ៍ឲ្យមួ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 យហ្នឹងហើយមើលធ្វើដូចជាមិនអីទេតែបែបបែបបែបបន្តិចខ្ញុំខ្លាចមាននៅខាងក្រោយណាអូខេអត់មានអីទេអូអូអត់មាន បាទឆែកក៏អោបហ្នឹង ចែខ្ញុំឲ្យចែធ្វើសន្តិសុខវិញឥឡូវហ្នឹង ស្ទាយឆែកតែមួយហ្នឹង ហេឯការងារគេប៉ុណ្ណឹងឲ្យឆែកធ្វើមិនចោះ ឥឡូវឆែកហើយនៅ ហើយហើយ បានទេទៅហ៎ អាណប់អើយអើយប្រាប់មកគឺថាចំគោដៅហ្មងអាណប់ឥឡូវភ្ញៀវចូលពីអ្នកដែលទៅខាងក្នុងឯងមិនមកយើងដូកអោសន្តិសុខទៅគីឡូសន្តិសុខគេមកឃើញឯងអើទៅធ្វើសំណងវិញអញធ្វើអ្នកលក់នេះ អូផ្ទះនេះស្អាតស្អាតណាស់ ស្វាគមន៍ចែមកកាន់បូរីឆៃលីកម្រង2ចិត្តសាព្រែកជ្រៃ ទេបើឯងមិនមែនសងសុកនៅមុខឯងពីអ្នកហ្នឹង បាទ មិនមែនសងសុកនៅមុខទេ អឺ កម្មកសំថងដែរ ខ្ញុំសាលក់លក់ផ្ទះនៅហ្នឹងហ្មង សិល បាទ ហើយចុះអ្នកអោបប៉ះតាំងពីក្បាលដល់ចុងជើងមិញមិនមែនទេ អូ ខ្ញុំខ្ញុំកម្មកមែនតែទង្វើថោកទៀតហ្នឹងកុំមកកុំនិយាយ កុំមកនិយាយមួយខ្ញុំខ្ញុំ ការងារខ្ញុំធ្វើការងារឲ្យគេមែនខ្ញុំយកប្រាក់ខែពីគេមែនប៉ុន្តែខ្ញុំមិនដែលទៅធ្វើទង្វើអញ្ចឹងទេ ខ្ញុំមានតម្លៃបើខ្ញុំ ខ្ញុំមានតម្លៃរបស់ខ្ញុំ យើង sale ទេ បាទខ្ញុំ sale ខ្ញុំចង់មើលផ្ទះឥឡូវហ្នឹង បាទអត់ត្រូវហ្មងចែមកចាំខ្ញុំណែនាំចែអឺនេះគឺជាវីឡាកូនកាត់ណាចែមូលហេតុដែលចែមកកន្លែងនេះហ៎គឺខ្ញុំចង់ណែនាំចែឲ្យស្គាល់ជាមួយនឹងតំបន់នេះតែម្ដងគឺថាវាមានសក្តានុពលណាចែហ្នឹងហើយទីមួយនោះគឺថាវានៅចិត្តផ្សារព្រៃជ្រៃវានៅចិត្តរោងចក្រចិត្តសាលារៀនចិត្តអ៊ីអន3ចិត្តពលានយន្តហោះនិយាយទៅសុទ្ធតែតំបន់ដែលយើងអាចរកស៊ីបានទៀតបាទហើយបើចែឯងជ្រើសរើសយកវីឡាកូនកាត់នេះណាគឺថាត្រូវណាស់ចែចែឯងអាចប្រកបអាជីវកម្មបានទៀត វ៉ាវលយម៉េះអូយខ្ញុំចង់ចូលមើលឥឡូវ ចូលចូលមើលបានចែ ទេតា បាទអត់អីទេណាចែណានេះនិយាយទៅគឺថាខាងមុខនេះយើងអាចដាក់ឡានដាក់ម៉ូតូបានធំទូលាយណាចែចូលមកខាងក្នុង ធំមែនតា បាទបាទ ពូអើយ បាទ ហាតែព្រោះនៅសានសុកនៅមុខនេះហ៎ ចង់ស្រុកអីគេក្មួយ មិញពួកឯងច្បាស់ណាអោបខ្ញុំផងឆែកខ្ញុំផងនៅមុខនេះ អូយក្មួយអើយគ្មានទេពូកម្មកសំណងទេអត់មានទៅបពៀនអីណាអោបទៅពូធ្វើទៅមិនរួចទេនឹកឃើញតែប្រពន្ធកូននៅផ្ទះគឺថាធ្វើតែដៃគេមិនហ៊ានប៉ះមកក្មួយអើយកម្មកសំណងនៅតែនឹងខ្សាច់នៅសំងនៅតែក្រោមទាទេ ខ្ញុំថានេះពួកឯង អូយមិនមែនទេក្មួយអីច្រឡំហើយមកមកឃើញក្នុងភ្នែកឯហ្នឹង អត់ទេខ្ញុំមិនអស់ចិត្តទេមានអារម្មណ៍ថានេះពួកឯងឥឡូវខ្ញុំជឿពួកឯងស្បាត់មួយចឹងបើអត់ស្បាត់ឲ្យងាប់បើថាមិនពួកឯង ហេក្មួយហើយរឿងអីមកសុកសុកឲ្យពូមកមកមកស្បត់ចឹងហ៎មនុស្សទៅកម្មករគេយកកម្លាំងយកញើសយកឈាមដើម្បីបដូរយកកម្រៃផ្គត់ផ្គង់ជីវភាពគ្រួសារមិននឹកស្មានថាមកឲ្យខ្ញុំស្បត់មកមើលអើយអាយយអត់ទៅក្រគេមើលងាយចឹងទៅបង ពូខ្ញុំមិនមែនមើលងាយពួកឯងទេឥឡូវខ្ញុំច្រឡំក៏ច្រឡំហ្នឹងទៅតែពួកឯងមានដឹងថា sale ណាណាខ្ញុំរកសួរនាំព័ត៌មានផ្ទះនេះ នោះ ហាបាយហ្នឹងអីសានសុកនៅមុខ បើអត់ទេមនុស្សធ្វើខ្លួនឡើងស្អាតបាត sale ណា ខ្ញុំឃើញដូចច្បាស់ណាស់ពីអ្នកមួយថ្ងៃហ្នឹងហើយថាមិនមែនរហូតចឹង អត់ទេបងឯងច្រឡំនឿយទេ ច្រឡំអីសលេងហ្នឹងឯងមើលទៅ អីអាណាសលេងមនុស្សពេលខ្លះវាដូចគ្នាពេលខ្លះមុខដូចគ្នាចឹងឯងចែ ស្បាត់មួយអីចឹង ស្បត់អីអីគេ ឲ្យងាប់ អូយក្ររឿងមកប៉ុណ្ណឹងចាំបាក់លេងស្បត់អីចែធំធំអស់ហើយបើគេថាមិនមែនគឺមិនមែនណា ឥឡូវចង់សួរព័ត៌មានពីផ្ទះហ្នឹងតិច ចង់ចង់សួរពីទេហ៎ ចង់សួរ បាទចែឯងស្រឡាញ់វីឡាកូនកាត់នេះមែននេះនេះនេះ ហ្នឹងឯងស្រឡាញ់ផ្ទះហ្នឹង បាទចែឯងមកនេះគឺថាត្រូវតែម្ដងឥឡូវសុំសួរចែឯងរូបរាងស្អាតចឹងចែឯងចង់បងលួសឬមួយបងដាច់ បងលួសហ្នឹងណា OK បើបងលួសវិញណាមួយខែយើងបងត្រឹមតែ172ដុល្លារក្នុងមួយខែទេអត់ការប្រាក់រយៈពេល20ខែឯណោះ វ៉ាវចុះបើទិញដាច់ បើទិញដាច់ណាតម្លៃ60000ជាង ហើយមានថែមអីទេហ៎ ថែមតើបើសិនជាបងដាច់ណាគឺថែមឲ្យ5000ដុល្លារភ្លាមៗហើយបញ្ចុះថែម10%ពីលើទៀត វ៉ា